ងទ័ពរុស្ស៊ីទទួលស្គាល់ស្ថានភាពលំបាកខ្លាំងនៅក្រុងខេសុនហើយប្រកាសជម្លៀសប្រជាជននៅថ្ងៃពុធទី19តុលាកងទ័ពរុស្ស៊ីបានទទួលស្គាល់ថាស្ថានភាពប្រយុទ្ធនៅក្រុងខេសុនកំពុងតែតានតឹងនិងលំបាកខ្លាំងណាស់ដោយសារតែកងទ័ពអ៊ុយក្រែនសម្រុកវាយសង្គ្រោះខ្លាំងមកលើមេទ័ពរុស្ស៊ីដែលទទួលបន្ទុកប្រតិបត្តិការយោធារុស្ស៊ីនៅអ៊ុយក្រែនបានប្រកាសតាមទូរទស្សន៍ថាភាគីខ្លួនកំពុងតែជម្លៀសប្រជាជនចេញពីតំបន់ក្រុងខេសុនព្រោះតំបន់នេះអាចប្រឈមខ្លាំងនឹងការឡោមព័ទ្ធដុតផ្លូវពីកងទ័ពអ៊ុយក្រែននៅតាមកញ្ចក់ទូរទស្សន៍រុស្ស៊ី Russia 24មានបញ្ជាការកងទ័ពរុស្ស៊ី Sergey Surovikin ដែលទើបតែចូលកាន់មុខតំណែងទទួលបន្ទុកប្រតិបត្តិការនៅអ៊ុយក្រែនបាន10ថ្ងៃនេះបានប្រកាសថាស្ថានភាពនៅក្រុង Kherson ទីក្រុងធំភាគខាងត្បូងអ៊ុយក្រែនកំពុងតែតានតឹងខ្លាំងបំផុតលោកបញ្ជាក់ថាទីក្រុងដែលកងទ័ពរុស្ស៊ីបានគ្រប់គ្រងបានតាំងតែពីខែមីនានេះកំពុងតែរងការបាញ់ផ្លោងគ្រាប់ពីសំណាក់កងទ័ពអ៊ុយក្រែនយ៉ាងដំណំបំផុតគឺដោយហេតុនេះហើយកងទ័ពរុស្ស៊ីនឹងចាប់ផ្ដើមជម្លៀសប្រជាជនឲ្យចេញពីតំបន់ទីក្រុងខាក់សុននេះព្រោះថាការវាយប្រហាររបស់អ៊ុយក្រែននឹងធ្វើឲ្យប៉ះពាល់ដល់បណ្ដាញចរន្តអគ្គិសនីទឹកស្អាតនិងការផ្គត់ផ្គង់ចំណីអាហារពលគឺអាយុជីវិតប្រជាជននឹងត្រូវគំរាមកំហែងដោយការវាយប្រហាររបស់កងទ័ពអ៊ុយក្រែនដោយមិនបញ្ជាក់ឲ្យបានច្បាស់លោកមេទ័ពរុស្ស៊ី Sergey Surovikin បានប្រឡូយពាក្យថាកងទ័ពរុស្ស៊ីអាចនឹងសម្រេចចិត្តធ្វើរឿងដ៏លំបាកមួយប្រសិនបើគ្មានជម្រើសដោយឡែកប្រភពពីលោក Vladimir Saldo មេដឹកនាំតំបន់ Kherson ដែលរុស្ស៊ីបានលើកបន្ទប់បានបញ្ជាក់ឲ្យដឹងថាអាញាធរខ្លួនកំពុងតែបើកប្រតិបត្តិការជម្លៀសប្រជាជនចេញពីជ្រោយខាងស្ដាំទៅកាន់ជ្រោយខាងឆ្វេងនៃទន្លេ Dnieper ដើម្បីបើកផ្លូវឲ្យកងទ័ពរុស្ស៊ីរៀបចំសមរភូមិប្រយុទ្ធការពារឲ្យរឹងមាំគូបញ្ជាក់ដែរថាគណៈដែលមេទ័ពរុស្ស៊ីបានទទួលស្គាល់ស្ថានភាពលំបាកនៅ Kherson ក្រសួងការពារជាតិរុស្ស៊ីឯណោះបានអះអាងថាទោះបីយ៉ាងណាកងទ័ពរុស្ស៊ីមិនចោះចាញ់ជាដាច់ខាតហើយបានជោគជ័យច្រើនណាស់តាមរយៈការបាញ់ផ្លោងវាយប្រហារទៅលើទីតាំងយុទ្ធសាស្ត្រមួយចំនួនធំរបស់អ៊ុយក្រែនយោងតាមលោកប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky គិតចាប់ពីថ្ងៃទី10តុលាមកយ៉ាងហោចណាស់ 30% នៃស្ថានីយ៍អគ្គិសនីអ៊ុយក្រែនត្រូវបានកំទេចដោយគ្រាប់មីស៊ីលរបស់រុស្ស៊ីដែលប្រការនេះបានធ្វើឲ្យអ៊ុយក្រែនកំពុងតែជួបបញ្ហាគ្មានចរន្តអគ្គិសនីប្រើប្រាស់សឹងតែពេញផ្ទៃប្រទេសរដូវរងាកាន់តែជិតមកដល់ស្ថានភាពកាន់តែលំបាកដោយសារគ្មានចរន្តអគ្គិសនីគ្មានម៉ាស៊ីនកម្ដៅនិងគ្មានទឹកប្រើប្រាស់សម្រាប់ប្រជាជនអ៊ុយក្រែនលោក Zelensky បានបរិហារថ្កោលទោសផងដែរចំពោះការវាយប្រហាររបស់រុស្ស៊ីមកលើអាគារផ្ទះសម្បែងប្រជាជនស៊ីវិលដោយប្រើយានដ្រូនអត្តឃាតដែលរុស្ស៊ីបានទិញពីអ៊ីរ៉ង់ក្នុងរយៈ24ម៉ោងចុងក្រោយនេះអ៊ុយក្រែនបានអះអាងថារុស្ស៊ីបានបញ្ជាយានដ្រូន Shahed 136ផលិតដោយអ៊ីរ៉ង់ចំនួន43គ្រឿងឲ្យមកបំផ្ទុះសម្រាប់ប្រជាជនស៊ីវិលដែលក្នុងនោះចំនួន38គ្រឿងត្រូវបានកងទ័ពអ៊ុយក្រែនស្ទាក់កំទេចបានទាន់ពេលវេលា